ើជាបងជួយដឹកនៅសមរភូមិនេះណាហើយលោក30000ហើយលោក30000ហើយតែយើងនៅក្នុងប្រពន្ធព្រះអង្គនឹងប្រទានពររបស់បងប្អូនទាំងមេទាំងមេអាមែនហើយសូមឲ្យគ្រួសាររបស់បងប្អូនមានសុខមង្គលសូមឲ្យគ្រួសាររបស់បងប្អូនស្គាល់ព្រះយេស៊ូវគ្រីស្ទកាន់តែច្បាស់សូមឲ្យជីវិតបងប្អូនអ្នកអ្នកមានអំណរនិងគ្រីនៅក្នុងព្រះវត្តមានរបស់ព្រះអង្គអាមែនមានសុខមង្គលហើយបងអត់មានការទំសុំពីថ្ងៃអនាគតអនាគតរបស់បងប្អូនទៀតព្រះសង្ឃពរAmen. Bị chạy, sau đây sẽ cầm đổ luôn. Bị chạy, sau đây sẽ cầm đáy tầm sáng. Rồi, không chỉ đồng ý đặt luôn. Bạn có một cái gì? Bác sẵn. Mình là bác sẵn. Đúng. Mình bác chỉ muốn tất cả. Đúng. Amen. Thế bây giờ chỉ muốn tất. Dừng cả. Dừng tất cả. Chỉ muốn tất cả. Cho dừng ngâm tất là mấy. Luôn. Cảm ơn chị mấy. Cá chết. Cảm ơn mọi người chỉ muốn tất cả.ការសង្គ្រោះនិងការការជាតិយើងដេញបងណាព្រះបងចំពោះខ្ញុំនិងក្រុមគ្រួសារយើងដេញបងណាព្រះអង្គបងរាព្រះ
ច្ញាបំរើព្រះអង្គចំពោះខ្ញុំនិងក្រុមគ្រួសារយើងដាច់ញាបំរើព្រះអង្គ